មានថ្ងៃបញ្ចប់គ្មានអ្នកណាសប្បាយចិត្តរហូតឬកើតទុក្ខរហូតនោះទេប៉ុន្តែបើជើងចេះតែសន្សំក្តីឈឺចាប់សន្សំក្តីទុក្ខសន្សំចិត្តខឹងដាក់ក្នុងចិត្តគំនិតរបស់ខ្លួនឯងមួយថ្ងៃបន្តិចមិនពោលលាសម្អាតចិត្តកង្វល់ទាំងអស់ចោលទេពេលនោះហើយដែលជីវិតជើងរស់នៅមានទុក្ខព្រួយរៀងរាល់ថ្ងៃព្រោះតែជើងខ្លួនឯងចេះតែសន្សំទុក្ខមិនសន្សំក្តីសុខដាក់ក្នុងចិត្តខ្លួនឯងសាកស្រមៃមើលបើពេលនេះជើងជ្រើសរើសយកស្នាមញញឹមមកដាក់លើផ្ទៃមុខតើទឹកមុខក្រញើមានសិទ្ធិនៅលើមុខជើងបានទេប្រកាសជាមិនអាចមានសិទ្ធិបង្ហាញនៅលើមុខជើងបានហើយព្រោះជើងមិនអាចអនុញ្ញាតឲ្យវាលេចចេញមកលើមុខជើងបានឡើយហើយក៏មានន័យថាជើងមិនបានគិតដល់រឿងអវិជ្ជមានទាំងឡាយបែបនេះចិត្តជើងក៏បានស្រឡះដោយសារជើងមិនប្រមូលចូលក្តីទុក្ខព្រួយមកដាក់ក្នុងជីវិតទោះបីថ្ងៃខ្លះជើងជួបរឿងមិនសប្បាយចិត្តជើងគួរតែរៀនទទួលយកវាហើយរៀនបើកចិត្តឲ្យទូលាយរួចទុកវាចោលទៅតាមពេលវេលាដែលអាក្រក់នោះព្រោះគ្រប់រឿងរ៉ាវទាំងអស់នឹងមានថ្ងៃបញ្ចប់របស់វាទម្រាំអាចសម្រេចក្តីសុបិនវាមិនមែនជារឿងងាយស្រួលទេសិភៅនេះស្រាលហើយវាមានទំហំ A5 សិភៅលេខសម្ងាត់មានកម្រាស់278ទំព័រជាប្រភេទសិភៅលើកទឹកចិត្តមានការបំផុសជាសំណួរជាច្រើនដើម្បីឲ្យអ្នកអានស្វែងរកចម្លើយចេញពីក្នុងខ្លួនឯងសិភៅនេះត្រូវចំពោះអ្នកដែលកំពុងតែស្វែងរកខ្លួនឯងជានរណាកើតមកដើម្បីអ្វី